ឯកឧត្តមខឹងសារ៉ាត់នាយកមន្ត្រីគ្រឿងញៀននិងលោកជំទាវឆាយសាលីននិងឯកឧត្តមបណ្ឌិតរិទ្ធទីប្រឹក្សាសម្ដេចធិបតីប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានឃុំចំពីបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់នៅរបងសាលាបឋមសិក្សាដីក្រហមក្នុងភូមិម្កាឃុំចំពីស្រុកបាទីខេត្តតាកែវនៅថ្ងៃអាទិត្យទី28ខែធ្នូឆ្នាំ2025នេះឯកឧត្តមខឹងសារ៉ាត់នាយកមន្ត្រីគ្រឿងញៀននៃអគ្គស្នងការនគរបាលជាតិតំណាងឯកឧត្តមនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិនិងលោកជំទាវឆាយសាលីននិងឯកឧត្តមបណ្ឌិតយកចម្រើនរិទ្ធទីប្រឹក្សាសម្ដេចធិបតីប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានឃុំចំពីព្រមទាំងលោកភួនឈឹមអភិបាលនៃគណៈអភិបាលស្រុកបាទីបានអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់នៅរបងសាលាបឋមសិក្សាដីក្រហមក្នុងភូមិម្កាឃុំចំពីស្រុកបាទីខេត្តតាកែវតាមរបាយការណ៍របស់លោកង៉ែតវ៉ននាយកសាលាបានរាយការណ៍ជូនគណៈអធិបតីក្នុងការស្ថាបនាសាសង់កែលម្អក្នុងបរិវេណសាលាចំណាយអថវិកាចំនួន45លានរៀលសាលាបឋមមានចំនួនសិស្សានុសិស្សកំពុងនឹងសិក្សាប្រមាណជិត400នាក់ដោយមានក្មួយៗជាកូនភៀសសិកចំនួន20នាក់ផងដែរឯកឧត្តមទីប្រឹក្សាយកចម្រើនរិទ្ធប្រធានក្រុមការងារបានជួបសំណេះសំណាលនិងពំនាមការផ្ដាំផ្ញើសួរសុខទុក្ខរបស់សម្ដេចធិបតីនិងលោកជំទាវដល់បងប្អូនកូនក្មួយប្រជាពលរដ្ឋគ្រប់គ្នាដែលសេចក្តីនឹករលឹកឯកឧត្តមប្រធានគណៈអធិបតីបានអញ្ជើញសំណេះសំណាលសួរសុខទុក្ខជាមួយបងប្អូនពូមីងប្រមាណជិត200គ្រួសារនិងកូនសិស្សានុសិស្សប្រមាណជិត400នាក់ក្នុងពិធីសម្ពោធឯកឧត្តមខឹងសារ៉ាត់និងលោកជំទាវឆាយសាលីនបានផ្ដល់អំណោយជាគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនជូនដល់បងប្អូនពូមីងគ្រួសារមានជីវភាពខ្វះខាតចំនួន189គ្រួសារទន្ទឹមជាមួយគ្នានោះឯកឧត្តមនាយកនិងលោកជំទាវបានឧបត្ថម្ភកងចំនួន20គ្រឿងនិងថវិកាមួយចំនួនដល់កូននៃជនភៀសសិកដែលបានមកស្នាក់នៅនិងរៀនសូត្រចំនួន20នាក់ក្នុងម្នាក់បានកងមួយគ្រឿងព្រមទាំងថវិកាមួយចំនួនផងដែរហើយយើងមករៀននៅនេះទៅវិញរៀននៅបកែយើងមកទៅបកែយើងស៊ីយើងទៅបកែទៅបកែមកបកែជាងយើងបកែទៅខុសខុន